ចង់និយាយប្រាប់អ្នកទាំងអស់គ្នានេះមួយយើងចំណេញលុយយើងប្រើអាស័យអានេះពុំកាឡាពីរគុតកាឡាទូចពេលដែលយើងអឺស្នាញ់យើងចាស់យើងលហែយើងជួសយើងប្រើពុំនេះលហែធំធំឲ្យស្រួលអញ្ចឹងពុំកាឡា2ឬកាឡា2កន្លះឬក៏កាឡា3អីហ្នឹងយើងអាចធ្វើខ្លួនឯងបានដោយប្រើអាស័យនេះអាស័យខ្ញុំធ្វើខ្លួនឯងនេះយើងចំណេញបើយើងទិញគេអស់មក4000 5000អីដែរមួយមិនដឹងតម្លៃប៉ុន្មានខ្លះដូចថ្លៃដែរណាបើធ្វើឈើយើងអាចធ្វើខ្លួនឯងបានយើងធ្វើអាស័យមកយើងយកក្រដាសខាត់ក្រដាសខាត់យកមកខាត់វាមកអានេះយើងខ្ញុំខ្ញុំយកមកជួសសំណាញ់ផងខ្ញុំយកមកអឺធ្វើក្បាលសំណាញ់ដើម្បីតតជាមួយនឹងអាកាឡាល្អិតខ្ញុំទិញសាច់គេមកអញ្ចឹងខ្ញុំធ្វើសំណាញ់កាឡាល្អិតខ្ញុំប្រើនេះវាបានច្រើនហើយកាឡាធំនេះ នេះកាឡា8ហើយខ្សែចាក់កាឡាធំធំប្រើខ្សែត្រេះទៅដោយសារតែយើងអឺប្រើកាឡាធំអញ្ចឹងត្រីវាធំធំដែរអញ្ចឹងអានេះខ្សែនោះវាមាំអញ្ចឹងចូលត្រីធំវាអត់រួចយើងអត់ស្ដាយតែបើបើយើងចាក់ខ្សែនីឡុងទៅខ្សែលេខធំដែរតែខ្សែលេខធំពេលយើងបង់បើយើងបង់ត្រៀបអត់អីទេបើយើងបង់ទឹកទឹកអឺទឹកស្រះអីឬក៏ក្របអីអាហ្នឹងយើងត្រូវឲ្យវាធ្លាក់លឿនណាអញ្ចឹងយើងប្រើខ្សែលេខធំពេកវាធ្លាក់យឺតដែរអញ្ចឹងយើងប្រើខ្សែនីឡុងទូចទូចបានវាធ្លាក់លឿនប៉ុន្តែទូចទូចបើចូលត្រីធំរួចអីស្ដាយអាដូចត្រីអឺត្រីក្រាយឬក៏ត្រីសដាយអីខ្លាំងខ្លាំងទូបអត់ឈ្នះហើយខ្សែតូច។